បងប្អូនគ្នាដើម្បីជួយធ្វើកិច្ចវត្តគាំទ្រសមាជិកនិងបានជាការប្រតិបត្តិសម្រាប់ចាត់បានជាវិមុតកម្មតដៃត្រកពលៀងជំនេះជាសូមបរិវិជ្ជាញាណអនុញ្ញាតសុខវិការសម្រាប់យើងក៏សូមវិមុតនិងជាតាមរបស់ធ្វើកិច្ចវត្តគាំទ្រសម្រាប់មកចាត់បោជារយៈអំពីប្រកាសអនុមោទនីបាទបាទពុទ្ធពុទ្ធជាកាសនេះទុំគង់
សូមបរមរជាញ្ញាត្រាប់ថ្វាយនៅក្នុងបព្វហេតុនៃរដ្ឋាភិបាលនៅកម្មវិធីបុណ្យមានឱកាសពិសេសដោយព្រះគ្រូព្រះចារ្យការក្រុមទាំងពុទ្ធបរិស័ទចំណុចជើងវត្តរួមនឹងមន្ត្រីរាជការក្នុងនោះមានសម្ដេចរាហោសុខេរដ្ឋមន្ត្រីក្រសួងមហាផ្ទៃជាទីគោរពលោកបានចូលរួមចំណែកប្រកាស